ស្ដីមួយមួយថ្ងៃមានរង្វាន់ទីទួចេញណាសម្រាប់ថ្ងៃនេះមាន16 Plus 16 Plus ហ្នឹងស្ទើរតួចេះស្ទើរតួគេប្រើថៃសោះបាត់នេះនេះហើយតម្លៃវាក៏ល្អណាខុសត្រូវមួយថ្មី300ឯងអញ្ចឹងយើងគិតថាតម្លៃល្អមែនទែន16 Plus 128 G ZA SIM 2ណាសាក់ថ្មបានតិចមែនទេសាក់ថ្មបានសាក់ថ្មបានតែ228ដងថ្ម100បាទតម្លៃវាគិតឲ្យតែពី710ទេហើយចំពោះ S22 Ultra នេះគឺឆ្នោតឆ្នោតមករស័យ3ខ្នងតិចណាតែអវត្តសនំសេនក្រុមហ៊ុននេះឆ្នោតចេះមើលមិនចង់ឃើញទេចូលផ្ទាំងសោះគឺចប់ហ្មងហើយ0ហ្មងហើយអាឆ្នោតម្ដងប៉ាន់ម្ដងឡើងទៀតមិនមែនឡើងរហូតចឹងទេRAM 12 G 256ក្រុមហ៊ុនណាតម្លៃល្អមែនតើកាមេរ៉ាធានាច្បាស់មកក្រោយគ្រប់លេនច្បាស់គ្រប់លេនណាបាទគិតឲ្យ210ឯងហើយសម្រាប់11នេះសនំស៊ីនមែនទេដូរថ្មហើយថ្ម100ណាដូរថ្មមួយអេក្រង់មួយតែអេក្រង់ស៊ីនម៉ាស៊ីនខ្ចីញ៉ាញ់អាវ៉ាន់ស្អាតភ្លឹង 128G ណាគិតឲ្យ170ទេហើយសម្រាប់12 Pro Max នេះគឺវាឆ្នោតមកសរសៃនេះឃើញអត់អេក្រង់ឆ្នោតមតសៃហើយអត់ scan ថ្មបាន79 128 G កាមេរ៉ាគឺច្បាស់មកកោច្បាស់មកកោតម្លៃគិតឲ្យ240ចំពោះ11 Pro Max នេះគឺនេះវាឆ្នោតប៉ុណ្ណឹងឯងហ្នឹងហើយវាក្រហមប្រេតិចណាប៉ុន្តែល្អប្រើថ្ម75%កាមេរ៉ាច្បាស់មកក្រោយអត់ scan តម្លៃនេះស្មើនឹងទីទិញនឹងម៉ាស៊ីនហ្នឹងហើយគិតឲ្យ150ហើយ Note 10 Plus នេះអវ៉ាន់ USA ប្រើបាន SIM 2បាទ SIM 1 eSIM ណាRAM 12 256ជាអវ៉ាន់ហ្នឹងវាបែកកញ្ចក់លេខនេះតែសាច់អេក្រង់ស្អាតអត់មានដានមានជាំទេនៅបែកខ្នងតែគឺបិទ screen ហើយបែកកញ្ចក់បែកឲ្យប្រើនេះមកស្រឡាញ់ណាហ្នឹងហើយហើយ XS Max នេះស៊ីនទាំងអស់ដូចខ្នងថ្មណាហ្នឹងហើយដូចខ្នងថ្មនេះតម្លៃគាត់150កញ្ចក់ស្អាតភ្លឹង99តួ97 98ដូរខ្នងហើយអានេះគឺម៉ាស៊ីនខ្ចីញញហ្មងបាទកាមេរ៉ាច្បាស់មកក្រោយគ្រាន់មាន scan ហើយ XS Max នេះគិតឲ្យ110ណាឆ្នោតអេក្រង់ឆ្នោតអេក្រង់កាមេរ៉ាច្បាស់មកក្រោយគិតឲ្យតែ110ទេX គិតឲ្យ80ណាអេក្រង់ថ្មីអត់ scan ចាំមើលតាមហ្នឹងសារនាទី Facebook ក៏អស់ V20 V21 សនំសនំស៊ីនអស់អានេះ X នេះវាបែកខ្នងបែកកញ្ចក់អេក្រង់ GX ណាកាមេរ៉ាច្បាស់មកក្រោយគុណ1គុណ2បាទគុណ1គុណ2 0 A ស្មើអស់តម្លៃវាគិតឲ្យតា70ឯងហើយ 13C អីអីហ្នឹង OK អរគុណច្រើនមួយមួយមួយប៉ុណ្ណឹងគឺ share ជួយ like ហ្នឹងមួយមួយណាស្អាតទេតែថ្លៃតិច។